បងសុំបឹងយ៉ាក់ឡោមួយ OK ជូនតាមសំណពរ OK ឥឡូវយើងកំពុងតែធ្វើដំណើរហោះទៅកាន់បឹងយ៉ាក់ឡោវិញនៅខេត្តរតនគិរីឥឡូវយើងជាមួយក្បាលយន្តហោះមកគឺយើងឃើញក្រុងនៅរតនគិរីហើយនេះចេះទឹកខ្ញុំអត់ស្គាល់ទេអញ្ចឹងយើងឃើញទេសភាពវិញនៅក្នុងខេត្តរតនគិរីហើយនេះគឺពលានយន្តហោះចាស់នៅខេត្តរតនគិរីនេះហើយយើងឃើញនេះទឹកទឹកតិចតិចអាហ្នឹងគឺបឹងយ៉ាក់ឡោមហើយឥឡូវយើងមើលយើងធ្វើដំណើរទៅកាន់ចិត្តទាំងអស់គ្នាតើវាដូចប្រមាណភាគរយដែរនៅក្នុង Flight Simulator នេះOK ឥឡូវមុនទៅដល់ផ្លេចឲ្យមើលទេសភាព view ពីខាងក្រៅយន្តហោះនេះគឺនៅក្នុងខេត្តរតនគិរីអញ្ចឹងផ្ញើជូនបងប្អូននៅក្នុងខេត្តរតនគិរីទាំងអស់គ្នាបាទនៅណានៅណីជួយប្រាប់ផងខ្ញុំអត់ស្គាល់ទេនេះកន្លែងនេះមើលទៅដូចជាកន្លែងកាងស្ថាប័នរដ្ឋអីមួយអញ្ចឹងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងខ្ញុំធ្វើថាទៅណាអញ្ចឹងមើលហើយជួយ comment ទាំងអស់ផងអ្នកនៅខេត្តរតនគិរីថាវាដូចប្រមាណភាគរយដែរនេះមានបឹងអីមួយនៅនេះហើយកូនបឹងទូចនេះមួយហ្នឹងហើយអញ្ចឹងជួយប្រាប់ផងនេះក្បែរបលៀនក្បែរទេសភាព OK ឥឡូវយើងឃើញ view តិចតិចហើយបឹងយ៉ាក់ឡោមមើលយើងហោះទៅចិត្តទាំងអស់គ្នា OK ឥឡូវយើងបានមកដល់ហើយហ្នឹងហើយវីដេអូនេះផ្ញើជូនម្ចាស់សំណូមពរហើយក៏ជូនបងប្អូនដែលស្ថិតនៅក្នុងខេត្តរតនគិរីទាំងអស់គ្នាហ្នឹងហើយឥឡូវយើងឃើញហើយ OK យើងហោះពីលើម្ដងហោះពីលើម្ដងនេះបងប្អូនចូល comment មើលដោយប្រមាណភាគរយដែរទេសភាពពីលើអាកាសនៃបឹងយ៉ាក់ឡោមហើយនេះទីប្រជុំជនដែលស្ថិតនៅក្នុងខេត្តរតនគិរីយើងធំដែរហ្នឹងហើយ OK នេះគឺជាបឹងយ៉ាក់ឡោមចឹងបងប្អូនជួយដាក់បន្ទុកតើវាដូចប្រមាណភាគរយដែរដែលខ្ញុំកំពុងតែលេង Flight Simulator ឆ្នាំ2020នេះ ចឹងអ្នកដែលធ្លាប់រៀនគឺដឹងហើយណាមាត់ដៅភ្នំភ្លើងតែអាការខ្ញុំនៅរៀនដូចថ្នាក់ទី4ទី5គេថាយៈដកដើមឈើរយអីមិនមិនអាហ្នឹងរឿងហ្នឹងឯងនិទានកថា OK ចឹងដូចជាអស់ហើយវាមានតែប៉ុណ្្នឹងឯងអរគុណហើយបើចង់បានទៅតំបន់ណាទៀតចូល comment ទាំងអស់គ្នា OK អរគុណច្រើន។